នារីម្ចាស់ឡានទំនើប3គ្រឿងចាញ់មុខរោគជំនួយជួបបរងដែលបានបើកបុកឡានរបស់ខ្លួនបងប្អូនជាទីគោរពរាប់អាននេះជារឿងមួយគួរឲ្យផ្ញើផ្អើលមែនតែនបរងម្នាក់បើករថយន្តម៉ាក Camry 07 Hybrid បានបុកជាមួយនឹងរថយន្តស៊េរីទំនើបចំនួន3គ្រឿងបន្តគ្នាដែលបង្កឲ្យខូចខាតយ៉ាងដំណំមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលបើកបុកខៃរថយន្តម៉ាក Camry 07 Hybrid នេះបានព្យាយាមបើករត់គេចខ្លួនប៉ុន្តែជាចុងក្រោយគឺរថយន្តនេះគឺត្រូវបានគេខាត់បានករណីនេះផងដែរបរិយដែលជាជនសង្ស័យស្រវឹងស្រាជោគជាំបើករថយន្តរួមដំណើរជាមួយនឹងបរិយម្នាក់ទៀតធ្វើដំណើរនៅក្នុងលបឿនលឿនដូចហោះជ្រុលចង្កូតទៅបុកម៉ូតូ Honda Dream សង្ស័យ125មួយគ្រឿងបណ្ដាលឲ្យបរិយម្នាក់រងរបួសធ្ងន់នឹងបន្តទៅបុករថយន្តស្រីទំនើបចំនួន3គ្រឿងផ្សេងទៀតដែលចតចោលនៅមុខហាងបណ្ដាលឲ្យរងនឹងការខូចខាតយ៉ាងដំណំហេតុការណ៍នេះបានកើតមានឡើងកាលពីវេលាម៉ោង11យប់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នៅចំណុចខាងជើងស្ទប់ទន្លេបាសាក់តាមបណ្ដាលផ្លូវ163ស្ថិតនៅក្នុងសង្កាត់ទួលស្វាយព្រៃទី1ខណ្ឌបឹងកេងកងនៃរាជធានីភ្នំពេញបាយយងទៅតាមប្រពន្ធព័ត៌មានពីកន្លែងកាត់ហេតុបានឲ្យដឹងថាមុនពេលកាត់ហេតុគេបានឃើញបរិយម្នាក់ជិះម៉ូតូម៉ាហុងដាត្រីមសង់ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1AQ95-63 ធ្វើដំណើរតាមបណ្ដាផ្លូវលេខ163នៅក្នុងទឺដៅពីត្បូងទៅជើងគណៈមកដល់ចំណុចកាត់ហេតុស្រាប់តែមានរថយន្ត Camry Hybrid ពណ៌ទឹកប្រាក់មួយគ្រឿងពាក់ស្លាកលេខភ្នំពេញPV73-74បើកបរដោយបរិយម្នាក់និងមានបរិយម្នាក់ទៀតរួមដំណើរជាមួយធ្វើដំណើរតាមបណ្ដាផ្លូវ163នៅក្នុងទិសដៅពីជើងទៅត្បូងនៅក្នុងលបឿនលឿនដោយហោះសង្ស័យមានសារធាតុស្វឹងនៅក្នុងខ្លួនបានបើកបុករះម៉ូតូពីមុខពេញទំហឹងនិងបណ្ដាលឲ្យអ្នកជិះម៉ូតូរងរបួសធ្ងន់ចំណែកឯរថយន្តបង្កមិនទាន់អស់លបឿនក៏ជ្រុលទៅបុកនឹងរថយន្តនៅខាងស្នាមដៃបុករថយន្តស្រីទំនើបចំនួន3គ្រឿងដោយនៅក្នុងមួយគ្រឿងនោះគឺមានដូចជាម៉ាក់លុចស៊ី RX200T ពណ៌សពាក់ស្លាកលេខភ្នំពេញ PBN98-68 និងរថយន្តម៉ាក់លុចស៊ី LX507 គូរូពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខ PBM72-72នៅរថយន្ត Mac BMW 3i ពណ៌សពាក់ស្លាកលេខកម្ពុជា MM28-28ដែលចតនៅខាងមុខហាងបណ្ដាលឲ្យខូចខាតយ៉ាងដំណំក្រោយពីកើតហេតុជនរងគ្រោះត្រូវបានគេស្គាល់ថាជាម្ចាស់រថយន្តនិងសង្គ្រោះយកទៅដឹកយកទៅដាក់មន្ទីរពេទ្យចំណែករថយន្តនិងម៉ូតូរួមទាំងម្ចាស់រថយន្តបង្កត្រូវបានសមត្ថកិច្ចជំនាញនៃការិយាល័យនគរបាលចរាចរណ៍ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញយកទៅរក្សាទុករងចាំការដោះស្រាយនៅពេលក្រោយដោយឡែកក្រោយពីកើតហេតុម្ចាស់រថយន្តស្រីទំនើបទាំង3គ្រឿងដែលត្រូវជន់បង្កបើកបុកប៉ះបានចេញមកស្វែងរកជំនួយចំនួនជន់បង្កដោយយល់ឃើញថាបរិយាជនបង្កមិនមានលុយនៅក្នុងការសងសំណងដល់ជនរងគ្រោះដែលជិះម៉ូតូនិងសងសំណងទៅលើរថយន្តទាំង3គ្រឿងរបស់ខ្លួនបានចំពោះបុកនោះទៅទេម្ចាស់រថយន្តទំនើប3គ្រឿងដែលប្រើប្រាស់គណនី Facebook ឈ្មោះថាម៉ូ Only ដែលបានសរសេរបែបនេះថាយប់មិញនេះគេបុកឡានខ្ញុំទាំង3គ្រឿងតែម្ដងនិងបុកមនុស្សម្នាក់រងរបួសធ្ងន់ណាស់គឺអាចនឹងមានករណីធ្ងន់ធ្ងរខ្លាំងមើលទៅគាត់ហ្នឹងឯងអត់មានលុយទេខ្ញុំសុំបងប្អូនម្នាក់បន្តិចអ្នកបន្តិចជួយគាត់ផងបងបងអាចផ្ញើមកខ្ញុំបានណាខ្ញុំគឺជាម្ចាស់ឡានគេបុកលុយទទួលបានខ្ញុំនឹងយកទៅឲ្យគាត់តាមរយៈ ABA 522 522 522ខុនជីងជីងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like